ខ្ញុំបាទជាធិរិតសូមគោរពនឹងជំរាបសួរលោកលនៀងដែលកំពុងទស្សនាការផ្សាយរបស់ BTV ស្វាកម្មកណ្ដិនកិច្ចសំភារពីកម្ពុជាលោកលនៀងជាទីមេត្រីកម្មវិធីរបស់ខ្ញុំដោយរាល់ដងដែរលោកលនៀងបានដឹងហើយថាជាការឆ្លើយតបទៅនឹងព្រឹត្តិការនយោបាយនិងសង្គមប្រចាំសប្ដាហ៍ដែលវិក្សមិនជាប្រចាំរបស់ខ្ញុំគឺអាយដមស៊ុនសេរីថាដែលជាប្រធានវិទ្យាសន្តិភាពកម្ពុជា ហើយអាយដំក៏ជារលិក្ខាតិកានៃក្រសួងអភិវឌ្ឍជនបទផងដែរដែលខ្ញុំតាំងចិត្តជាមួយលោកដោយឆ្លើយតបទៅនឹងរឿងរ៉ាវនៃការវាយប្រហារពីបណ្ដាញផ្សព្វផ្សាយពលរដ្ឋបរទេសមួយចំនួននឹងក្រុមអ្នកដែលរុតចោលប្រទេសទៅនៅខាងក្រៅនោះគឺបន្តវាយប្រហារមកលើរដ្ឋាភិបាលកម្ពុជារបស់យើង ហើយនៅក្នុងសប្តាហ៍នេះខ្ញុំមានរឿងរាវសំខាន់សំខាន់ដែរនឹងជជែកគឺបដោតទៅលើដំណើរលើកដំបូងរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតអញ្ជើញទៅចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ាននៅប្រទេសឥណ្ឌូនេស៊ីហើយក៏មានការវិបហាហើយយើងក៏មានការឆ្លើយតបពីវិคมិនរបស់ខ្ញុំដែរនឹងការត្រៀមប៉តកម្មរបស់ក្រមប្រចាំងនៅខាងក្រៅដែលកំពុងតែបង្កប្រកាសគ្នាទៅតវ៉ាប្រចាំងនៅពេលដែលវត្តមានរបស់សម្តេចមហា បព្វទបតីហ៊ុនម៉ណែតអញ្ជើញទៅចូលរួមមហាសន្និបាតក៏ដូចជាការនៅអង្ការសហជីវិតផងដែរឥឡូវក្មូវខាត់ពេលជួបជាមួយវិក្កមិនជាប្រចាំរបស់ខ្ញុំលោកសេរីរដ្ឋាជាសុខហើយសុខសบายយ៉ាងណានេះបាទសុខសบายទាំងអស់គ្នាព្រោះយើងជួបគ្នានិយាយរស់សព្ទសាហើយថ្ងៃនេះលោកដោអើគឺជើងជើងអើមុនយើងពោលសព្ទសាទៅសព្ទសាគ្នាអើប្លែករហូតចាប់អារម្មណ៍ជាខ្ញុំអើរៀងទៅដែរអើ ជាចឿនចូលជិតពាក់អាវពពណ៌នឹងឥឡូវគល័យបន្តិចបើកចោលមុននឹងចូលដល់រឿងយោបាយតែមិនតានេះលើទៅឥឡូវយើងផ្នែកមានបញ្ហាគឺប៉ែតឲ្យពាក់បាទចឹងសាប់បណ្ដាលនេះផ្លែកចឿនបន្តិចនោះស្រដីថាឥឡូវចាប់ដ้ามដំបងពីរឿងរ៉ាវនៃដំណើ របស់ไอด้อมសំទោសសម្តេចនត្តាជួបវត្តไอด้อมនេះដែរទន្ទឹមតែទទួលបានក្នុងក្រុមងារពីព្រះនាយកសាស្ត្រថ្មីថ្មីគឺសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតដែលជាដឹកនាំជួបរួមកិច្ចប្រជុំកម្ពុជាអាស៊ានលើកដំបូងក្នុងព្រឹត្តិការណ៍សម្រាប់ឆាអន្តរជាតិបន្ទាប់ពីសម្តេចបានកំណត់ណែនាំជានាយករដ្ឋមន្ត្រីកាលពីថ្ងៃទី22ខែសីហាឆ្នាំ2023មានការវិភាចរន្តក៏ប៉ុន្តែខ្ញុំដំបូងនេះចាប់ផ្ដើមពីការចាប់អារម្មណ៍របស់ អាយដមតិចសិនមុននឹងយើងបន្តដល់រឿងវិភពភាបៈតើអាយដមមានការចាប់អារម្មណ៍យ៉ាងណាជុំវិញដំណើរដំងរបស់សម្តេចមហាបវរធិបតីបាទបាទដែលជាដំងសំគោរពជម្រាបសួរដល់បងប្អូនប្រជាពលរដ្ឋខ្មែរដែលកំពុងតែទេសនាកម្មវិធីទូរទស្សន៍ BTV ថ្ងៃនេះចំណាប់អារម្មណ៍របស់ខ្ញុំពាក់ព័ន្ធនឹងដំណើរដំងរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីរាជរដ្ឋាភិបាលថ្មីរបស់យើង រួមជាមួយនឹងโลกជំទាវដែលបានដឹកនាំគណៈប្រតិភូអញ្ជើញចេញទៅប្រជុំកិច្ចប្រជុំកម្ពុជាអាស៊ានលើកទី43និងកិច្ចប្រជុំពាក់ព័ន្ធនដីទៀតនៅទីក្រុងហ្សាកាតាប្រទេសឥណ្ឌូនេស៊ីពេលនេះយើងចង់និយាយថាអឺភៀបជាអ្នកដឹកនាំដែលបង្ហាញនៅដំណើរស្វាហាប់បាទដែលសម្ដេចលោកបានបង្ហាញឲ្យអន្តរជាតិជាពិសេសគឺមេដឹកនាំនៅក្នុងតំបន់ទាំងអស់គឺថាមានភៀបភញាក់ផ្អើលបាទមានភៀបភញាក់ផ្អើល រួមទាំងບັນดาមេដឹកនាំដែលជាដៃគូរបស់អាស៊ានផងដែរក៏មានការភញាក់បើលផងដែរក្នុងនោះដៃគូធំធំរបស់អាស៊ានយើងមានថាមានមហាអំណាចដូចជាចិនដូចជាអាមេរិកដូចជាបារាំងដូចជារុស្ស៊ីគឺសត្វតែឋានដឹកនាំយ៉ាងតូចបំផុតគឺប្រធានាធិបតីឬក៏អនុប្រធានាធិបតីឬក៏រដ្ឋមន្ត្រីការបរទេសឬក៏នាយករដ្ឋប្រិយដែលជួយចូលរួមក្នុងកិច្ចប្រជុំនេះបាទអញ្ចឹងយើងឃើញថា អវ័យដែលជាចំណុចពិសេសហើយដែលយើងមើលឃើញគ្រប់រូបភាពនៃដំណើរដើរចូលរួមកិច្ចប្រជុំកិច្ចប្រជុំអាស៊ានលើកទី43នេះគឺថាឃើញថាក្នុងនោះគឺសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតគឺជាមេដឹកនាំដែលក្មេងជាងគេនៅក្នុងចំណោមបណ្ដាប្រទេសមេដឹកនាំអាស៊ាន ហ <laughs> ើយដែលសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកបានរំលឹកនៅក្នុងទេលីក្រាមនិង Facebook ផ្ទាល់ខ្លួនរបស់លោកផងដែរថាតើវាគឺជាការចៃដនឬក៏ជាទេវតាកំណត់ពីព្រោះថាពេលដែលសម្តេចអតីតនាយករដ្ឋមន្ត្រីសម្តេចតេជោលោកបានចូលរួមកិច្ចប្រជុំអាស៊ានដំបូងនោះគឺក្នុងវ័យ47ឆ្នាំគឺជាមេដឹកនាំអាស៊ានដែលក្មេងជាងគេដែរដល់ពេលមកដល់សម្តេចបបអធិបតីហ៊ុនម៉ាណែត គឺថាคล้ายទៅជាមេដឹកនាំអាស៊ <si ានដែលក្មេងជាងគេដែរដែលមានវ័យ45ឆ្នា <s -2> <s -2> <s ំហើយខ្ញុំចង់រំលឹកជាងនេះទៀតគឺថាជំទៀវទី1របស់កម្ពុជាដែលជាភារកិច្ចរបស់សម្តេចមហាបពវធិបតីហ៊ុនម៉ាណែតគឺថាបានបង្ហាញនៅសម្ពោធបំពាក់ប្រពៃនៃខ្មែរយ៉ាងស្រស់ស្អាតហើយដែលកាយវិការគឺថាមានភាពវរៈតៈសមរម្យហើយមើលទៅគឺថាជាជំទៀវទី1នៃក្មេងជាងគេផងដែរនៅក្នុងអាស៊ានហើយមានរូបសម្រស់ស្រស់សោភានឹងគឺថាជា ជាតចាខ្មែរតែម្ដងបាទអញ្ចឹងគឺថាវាធ្វើឲ្យកម្ពុជាជាពិសេសប្រជាប្រដ្ឋកម្ពុជារបស់យើងវាហាក់ដូចជាមានគេហៅថាភៀបរំភើបរីករាយឲ្យមានភៀបតែមន្តរភៀបផងដែរភាសាយើងទទួលបានការចាប់អរំភាសាយើងទទួលបានការចាប់អរំពីអន្តរជាតិជា meida ដឹកនាំសំខាន់ៗមិនមែនតែក្នុងប្រទេសតំបន់អាស៊ានយើង10ប្រទេសទេគឺរួមទាំងបណ្ដាដៃគូជាមិត្តរបស់អាស៊ានផងដែរក្នុងនោះគឺថាបណ្ដាញសាព័ត៌មានជាតិអន្តរជាតិ ចាប់អារម្មណ៍មែនទែនហើយក្នុងជាពិសេសគឺថាក្រុមអ្នកធុរកិច្ចអាស៊ាននិងក្រុមអ្នកធុរកិច្ចអាស៊ានបូកអឺរ៉ុបអាស៊ានបូក US អាស៊ានបូកចិនគឺថាតែតែបានអញ្ជើញនឹងដាល់កិត្តិយសជูนនៅសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតធ្វើសន្ត្រកថានិងបតកថាដើម្បីឬក៏ជួបចរចាដើម្បីតេទៀងនឹងការវិនិយោគឬក៏តំណតំណងអន្តរជាតិសម្រាប់ពាណិជ្ជកម្មផ្សេងផ្សេងអញ្ចឹងយើងឃើញថា សម្រាប់ប្រជាជនកម្ពុជាយើងឃើញថាវាជាព្រឹត្តិការណ៍មួយកាលនៅក្នុងកិច្ចប្រជុំអាស៊ានលើកទី42នៅកម្ពុជាក្រោមការដឹកនាំរបស់រដ្ឋរដ្ឋឧបរាធិបតីទី6ដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយើងឃើញថាកម្ពុជាទទួលបានមោទនភាពមួយរួចទៅហើយគឺយើងក្នុងនាមជាម្ចាស់ផ្ទះជាប្រធានអាស៊ានបាននាំឲ្យបណ្ដាប្រទេសហមមាញនិងប្រទេសជាច្រើនមកប្រើប្រាស់ទឹកដីកម្ពុជាអាចអង្គុយចោះជាមួយគ្នាដើម្បីចរចាទូបីមហាអំណាចនោះនៅខាងក្រៅហាក់ដូចជាមានសម្ពាធហាក់ដូចជាមានទំនាស់ ខ្លាំងប៉ុន្តែអាចមកអង្គុយនៅកម្ពុជាដើម្បីចរចាជាពិសេសគឺថាបញ្ហាចិននឹងអាមេរិកបាទហើយលឹកទី43នេះគឺកម្ពុជាបានបង្ហាញនៅវឌ្ឍនភាពនិងភាពមុតម្នាមួយទៀតគឺនយោបាយរដ្ឋមន្ត្រីក្មេងជាងគេបាទហើយទិវាស្វហភាពមានភាពស្វហភាពហើយមានភាពឆ្លាតវៃហើយជាពិសេសសុំជំរាបលោកទិរិទ្ធបាទខ្ញុំនឹងមានការចាប់អារម្មណ៍ហើយនៅតែស្ដាប់ដដែលៗនៅសនទរកថា ការថ្លែងការរបស់សម្ដេចនាយករដ្ឋមន្ត្រីថ្មីរបស់យើងដែលថ្លែងនៅចំពោះមុខអ្នកធុរកិច្ចអាស៊ានជាភាសាអង់គ្លេសគឺថាស្ដាប់តុងអង់គ្លេសស្ដាប់ភាសាអង់គ្លេសនិងពាក្យពេចន៍ដែលការថ្លែងការនោះវាធ្វើឲ្យយើងហាក់ដូចជាមានការរំភើបពិសេសមួយនេះគឺជាមោទនភាពរបស់យើងហើយដូចយើងមិនឃើញនេះជាដំណើរដំបូងឲ្យទទួលបានការចាប់អារម្មណ៍ឲ្យក៏ជាមោទនភាពសម្រាប់ប្រជាជនជាតិសាសរបស់យើងដែលយើងកំពុងតែមានមេដឹកនាំថ្មីហើយកំពុងតែ ចាប់ផ្ដើមនៅក្នុងការងារអន្តរជាតិហើយបង្ហាញនៅសក្តានុពលរបស់ខ្លួនទៀតលោកស្រីរដ្ឋាយើងបានជជែកពីរឿងដែលជាមោទនភាពក៏ប៉ុន្តែអឺអ្វីដែលយើងក៏សម្គាល់ក្រមដែលតែងតែវិបហាមកលឿនរដ្ឋាភិបាលពួកគេមិនមានមោទនភាពអីទេគឺថារោគវិធីដើម្បីធ្វើយ៉ាងម៉េចឲ្យវាយប្រហារបាន ហើយខ្ញុំបានស្ដាប់ការវិបហារបស់ពួកគេទាំងនៅលើបណ្ដាញសារព័ត៌មានបអស់ទេហើយដកស្រង់នៅក្រមប្រចាំទាំងនោះគឺថាពួកគេបានរកឃើញចំណុចមួយទៀតមកវិបហាមកលើសម្តេចមហាបវរធិបតីដោយនៅក្នុងកិច្ចប្រជុំគំពូលអាស៊ាននោះគឺសម្តេចជាពិសេសគឺនៅពេលដែលអំឡុងពេលនោះបានជួបចំណុចតែខ្លាច់មួយចំនួននោះគឺបានលើកឡើងដោយជំរុញឲ្យដោះស្រាយបញ្ហាមីយ៉ាន់ម៉ាហើយនៅក្នុងនោះគឺថាក្រមរបស់ពួកគេនឹងបានលើកឡើងជាចំណុចមួយថាយកមកវិបហាផ្លែផ្កាមកវិញថា សម្ដេចហ៊ុនម៉ាណែតជំរុញឲ្យដោះស្រាយបញ្ហាប្រទេសរបស់គេឬក៏មីយ៉ាន់ម៉ាគណៈនៃប្រទេសរបស់ខ្លួនក៏កំពុងតែមានវិបាកធ្ងន់ធ្ងរមិនដោះស្រាយយីជាដាំហើយឲ្យទៅដោះស្រាយបញ្ហារបស់គេនៅតែតែអាយដមសុខថាមានការឆ្លើយតបយ៉ាងណាយ៉ាងនេះបាទយល់ឃើញយ៉ាងណាបាទវាជាការពិតវាយើងអាចនិយាយបានថាវាក្រាន់តែជាលេសមួយដែលមានភាពរាក់បំផុតពពន់ទៅនឹង អ្វីដែលហៅថាបច្ចុប្បន្នភាពនយោបាយរបស់កម្ពុជារបស់យើងបាទកម្ពុជារបស់យើងនៅពេលនេះមិនអាចព្រៀបជាមួយនឹងមីយ៉ាន់ម៉ាក្នុងពេលនេះបានទេស្ថានភាពមីយ៉ាន់ម៉ាគឺមានការបែកបាក់សាមគ្គីជាតិបានមានដំណោះនយោបាយធ្ងន់ធ្ងរហើយក្នុងនោះកម្ពុជាបានដើរតួនាទីសំខាន់នៅក្នុងពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ានយើងឃើញថាប្រធានអាស៊ានដែលមុនកម្ពុជា គឺมันអាចនាំប្រតិភូអាស៊ានឬក៏បេសកជនប្រធានអាស៊ានជន់ទឹកដីមីយ៉ាន់ម៉ាទេក៏ប៉ុន្តែនៅពេលដែលកម្ពុជាធ្វើជាប្រធានអាស៊ាននៅលើកទី42គឺសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនអតីតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានបើកផ្លូវសម្រាប់ឲ្យប្រធានអាស៊ានប្រតិភូអាស៊ាននិងបេសកជនអាស៊ានចូលទឹកដីមីយ៉ាន់ម៉ាហើយក៏បានបើកផ្លូវមកដល់ប្រធានអាស៊ានថ្មីដែរដើម្បីជំរុញធ្វើយ៉ាងណាឲ្យយកចិត្តទុកដាក់ជួយជ្រុំជ្រែងដោះស្រាយបញ្ហាមីយ៉ាន់ម៉ាប៉ុន្តែការលើកឡើង របៀបគេហៅថាជះត្រឡប់មកឲ្យកម្ពុជាមើលខ្លួនឯងថាតើកម្ពុជាដោះស្រាយខ្លួនឯងបានមិនបានយើងសួរថាมันបានកន្លែងណាកម្ពុជាមានការបោះឆ្នោតមួយប្រកបដោយយុទ្ធិធរសេរីដោយរលូនមានគណៈបកនយោបាយ18បកបានចូលរួមការបោះឆ្នោតហើយប្រជាប្រដ្ឋ84.58%បានចេញទៅបោះឆ្នោតក្នុងចំណោមប្រជាប្រដ្ឋជាង9លានអ្នកក្នុងនោះប្រជាប្រដ្ឋ82.3%បានបោះឆ្នោតផ្ដាល់ទំនុកចិត្តគ្រប់គ្រងលើគណៈបកប្រជាជនកម្ពុជា ដែលបច្ចុប្បន្នដឹកនាំដោយសម្តេចអគ្គមហាសេនាបតីតីជូហ៊ុនសែននឹងមានសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីពេលនេះអញ្ចឹងកម្ពុជាអត់មានចេះសល់នៅបញ្ហាតំណោះនយោបាយឬក៏វិបត្តនយោបាយណាដែលថាត្រូវដោះស្រាយទេក៏ប៉ុន្តែវាមានអ្នកនយោបាយមានវិបត្តអ្នកនយោបាយមានវិបត្តនៅក្នុងកម្ពុជាហ្នឹងគឺមានវិបត្តរហូតដល់រົດចលស្រុករົດប័ណ្ណសាមគ្គីជាតិប័ណ្ណសាមគ្គីប៉ាក់ខ្លួនឯងទៅបាទ ហ so, we'll we'll ើយដូចនេះគឺថាអ្នកនយោបាយដែលរត់ចាល់ស្រុកបែកបាក់សាមកពីបាក់ខ្លួនឯងនោះគាត់មិនអាចបងរួមបងរួមអតីត ಮಂತ್ರಿ ឬក៏អ្នកគាំទ្រគ្នាគាត់បានផងដោយសារអ្នកគាំទ្រគេបាត់ចំណឿនឹងទំនុកចិត្តអញ្ចឹងហើយបានជាពួកគេនឹងគឺថាវាខ្លាយទៅជាក្រមមួយដែលចង់បំលែងនតិបជាតេប្រតៃនៅកម្ពុជាពេលតែកម្ពុជារៀបចំការបោះឆ្នោតគេចង់បំលែងការបោះឆ្នោតឥឡូវកម្ពុជា បោះឆ្នោតរួចហើយមានរាជរដ្ឋាភិបាលត្រឹមត្រូវស្រោបច្បាប់គេចង់បំផ្លាញរាជរដ្ឋាភិបាលតាមរយៈការនយោបាយខុសណាមបង្កាច់បង្ខូចគ្រប់សពបែបយ៉ាងថារដ្ឋាភិបាលខុសច្បាប់បោះឆ្នោតមិនត្រឹមត្រូវអ៊ីចឹងទៅហើយអ៊ីចឹងគឺថាគេធ្វើបាតកម្មកន្លងមកដូចជានៅក្រៅប្រទេសនៅជប៉ុននៅអីហ្នឹងគឺថាគេលៀបពណ៌ចាត់ប្រកាន់រដ្ឋាភិបាលគ្រប់សពបែបយ៉ាងអ៊ីចឹងបញ្ហាទាំងអស់នោះវាមិនមែនជាវិបត្តនយោបាយរបស់កម្ពុជាដូចមីយ៉ាន់ម៉ាមានវិបត្តទេក៏ប៉ុន្តែការលើកឡើងសោកសៀតនៅ Uh, clear ប្រយោគបែបនេះវាគ្រាន់តែបង្ហាញនៅភាពស្ដាយក្រោយរបស់ពួកនឹងទេបាទពួកនេះកំពុងតែស្ដាយក្រោយថាខ្លួនឯងមិនបានមានសមលេងអ្វីសោះមិនបានបន្សល់ការគ្រប់គ្រងអ្វីសោះពីប្រជាភិរដ្ឋប្រជាភិរដ្ឋងាកមកគ្រប់គ្រងងាកមកស្រឡាញ់គណៈបពាប្រជាជនកម្ពុជាក្នុងដំឡើងចាត់ប៉ុន្តែសម្រាប់ក្រុមខ្លួនគឺថាអាចមានអីសោះយើងឃើញឯងប្រជាភិរដ្ឋចេញបោះឆ្នោត84.58% វិញជាង8លានណែបោះឆ្នោតឲ្យខ្លួនឯងប្រកាសប្រកបទៅធ្វើប៉ាតកម្មបានគ្នា20 30ណែនៅក្រៅប្រទេសហើយសម្រាប់តៃរ៉េអង់គីសលុយសម្រាប់ញ៉ាំនំប៉ាំងផឹកកាហ្វេខ្លួនឯងហ្នឹងអញ្ចឹងយើងឃើញថាពួកនេះក្រាន់តែនិយាយដើម្បីបិទបាំងនៅរឿងអ ማ ចរបស់ខ្លួនទី1ទី2ហាក់ដូចជាបង្ហាញអារម្មណ៍ស្ដាយក្រោយថាខ្លួនឯងបាត់បង់អ្វីទាំងអស់ចំបៃតែនៅលើឆាកអន្តរជាតិក៏គេកំពុងតែគ្រប់ត្រូលជ័យសាសនានិងរំលឹក អំពីគុណបំណាច់របស់សម្ដេចតេជោដែលបានចូលរួមយ៉ាងសកម្មនៅក្នុងសហគមន៍អាស៊ានក្នុងការកសាងស្ដារមុខមាត់អាស៊ានជាពិសេសការការពារធម៌មនុស្សអាស៊ាននិងវិជ្ជភាពអាស៊ានក៏ឲ្យមានការបែកបាក់និងក៏ឲ្យមានការពុះបំផែកតាមអំណាចនៃការដំឡើងនយោបាយភូមិសាស្ត្រអំពីប្រទេសមហាអំណាចផងដែរឯកឧត្តមបានរំលឹកអំពីការទទួលស្គាល់របស់ឆាកអន្តរជាតិមកលើការដឹកនាំទាំង២រដ្ឋាភិបាលនីតិការទី6ហើយរហូតដល់ការដឹកនាំដោយសម្ដេចមហាបព្វធិបតីហ៊ុនម៉ាណែតក៏ប៉ុន្តែ ដូចឯដមបានលើកឡើងអញ្ចឹងគាត់ថាគូគៀននៅតែវិបហាទៅលើការមិនទទួលស្គាល់រដ្ឋអាវិបាជុំវិញដំណើរការថ្មីឲ្យជាដើមបាទយើងឃើញថានៅពេលបោះឆ្នោតបាទប្រជាប្រដ្ឋដែលเตรียมចេញទៅបោះឆ្នោតពួកនេះបានខកស្ណារអូសទាញឲ្យប្រជាប្រដ្ឋកុំឲ្យចេញទៅបោះឆ្នោតឬទៅបោះឆ្នោតគឺឲ្យគូបំផ្លាញសន្តិភាពឆ្នោតអញ្ចឹងប្រជាប្រដ្ឋជាអ្នកឆ្លើយតបពួកហ្នឹងបាទប្រជាប្រដ្ឋឆ្លើយតបយ៉ាងម៉េចគឺថាប្រជាប្រដ្ឋ84.58% បានមូលផ្ដុំជាប្រណងមួយយ៉ាងធំសំពងក្បាលពួកនេះថាខ្លួននៅតែទៅបោះឆ្នោតដើម្បីលទ្ធិប្រជាធិបតេយ្យបណ្ដៃហើយប្រជាបរដ្ឋខ្មែរមិនឆោតមិនល្ងងទៅបំផ្លាញចល័តឆ្នោតដែលជាអំណាចតែមួយគត់របស់ពួកគាត់ក្នុងការសម្រេចជ្រើសរើសអ្នកណាជាតំណាងគាត់និងមេដឹកនាំរបស់គាត់ទេអញ្ចឹងលទ្ធផលដែលប្រជាបរដ្ឋបានចេញទៅបោះឆ្នោតចំនួនដែលប្រជាបរដ្ឋបានបោះឆ្នោតនិងកម្លាំងប្រជាបរដ្ឋដែលប្រឆាំង និងអ្នកដែលចង់បំលែងការបោះឆ្នោតគឺជាការឆ្លើយតបមួយរបស់ពាណិជ្ជបរដ្ឋហើយពេលនេះសហគមន៍អន្តរជាតិបានឆ្លើយតបមួយថែមទៀតពីព្រោះបន្ទាប់ពីការបោះឆ្នោតហើយពួកគេអំពាវនាវឲ្យសហគមន៍អន្តរជាតិកុំទទួលស្គាល់រាជរដ្ឋាភិបាលថ្មីដែលដឹកនាំដោយសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតហើយសុំឲ្យជាពិសេសគេเตรียมគេកំពុងតែเตรียมទីឲ្យអង្គការសហជីវជាតិឬ UN ណែបិញ្ឈរអាសនៈដកអាសនៈកម្ពុជាចេញមិនឲ្យកម្ពុជាអង្គុយផងអញ្ចឹង ដំណើរទី1លើកទី1ដែលសម្តេចនាយករដ្ឋមន្ត្រីរបស់យើងបានដឹកនាំប្រតិភូក្នុងជំទាវចេញទៅប្រជុំនៅអាស៊ានលើកនេះហើយការដែលទទួលបានលັດតផលផ្លែផ្កាដែលមេដឹកនាំអាស៊ានទាំងអស់និងមេដឹកនាំជាដៃគូអាស៊ានទាំងអស់លើពិភពលោកគេទទួលស្វាគមន៍រយៈរួមទាំងគេផ្ដាំផ្ញើសួរសុខទុក្ខក្រុមលឹកអំពីគុណបការៈនិងភាព ល <laughs> <laughs> ះបងដល់ថុំទេរបស់សម្ដេចអតីតនាយករដ្ឋមន្ត្រីបានចូលរួមក្នុងសហគមន៍អន្តរជាតិនិងសហគមន៍អាស៊ានវាគឺជាប្រណងទី2វាគឺជាតម្បងទី2ដែលឆ្លើយតបទៅនឹងក្រុមពួករដ្ឋចលស្រុកពួកដែលកំពុងចង់បំផ្លាញស្ថិរភាពកម្ពុជានឹងថាអន្តរជាតិគេ អត <laughs> <laughs> right. okay. ់ទៅលវិលវល់អីស្ដាប់សំឡេងពួកនឹងទេអញ្ចឹងប្រណងទី1គឺប្រជារដ្ឋខ្មែរអ្នករបស់ឆ្នោតប្រណងទី2គឺសហគមន៍អន្តរជាតិពីព្រោះពួកនេះសិតតែចង់ឲ្យប្រជារដ្ឋខ្មែរបំលែងការរបស់ឆ្នោតតែប្រជារដ្ឋខ្មែរបានជួយរួមរបស់ឆ្នោតយ៉ាងរលូនហើយទី2ពួកនេះចង់ឲ្យអន្តរជាតិកុំទទួលស្គាល់តែអន្តរជាតិបង្ហាញការទទួលស្គាល់ក្នុងទ្រពពេញតំហឹងអញ្ចឹងនៅអាទី3ដល់ពេលដែលពួកគេចង់ទៅធ្វើបាតកម្មទីនទាដល់អាសនៈ របស់អង្គការរបស់កម្ពុជាចេញពីអង្គការសហជីវជាតិយើងរងចាំមើលថាតើអង្គការសហជីវជាតិគេនឹងឆ្លើយតបបែបណាវិញបាទអញ្ចឹងនៅតំបងនេះតំបងទី3អាទី1និងទី2បានសំពងក្បាលពួកគេឡើងធ្ងន់ដល់ហើយបាទប៉ុន្តែសម្រាប់ពួកមុឺឃើញយ៉ាងណាចាំពួរការទៀនទានេះពួកគេគិតថាទៀនទាឲ្យដកអាសនៈរបស់កម្ពុជាចេញពីអង្គការសហជីវជាតិនឹងតើ អឺមងយថារងចាំមើលការឆ្លើយតបរបស់ខាងអង្គការសហជីវជាតិនៅពេលដែលយើងចូលរួមកិច្ចប្រជុំក៏ប៉ុន្តែសម្រាប់ការមើលឃើញរបស់ឯកឧត្តមមើលឃើញជាសុតិធិនិយមបាទគឺមើលឃើញលទ្ធផលមុនរួចទៅហើយពីប្រុសទី1ស្ថានភាពកម្ពុជាបច្ចុប្បន្នគ្មានភៀកគីឬរដ្ឋាភិបាលណាផ្សេងក្រៅពីរដ្ឋាភិបាលបច្ចុប្បន្នទេដែលជាម្ចាស់នៃអាសនៈនៅក្នុងអង្គការសហជីវជាតិហើយវាគ្មានកម្លាំងនយោបាយណាគ្មានចលនានយោបាយណាផ្សេង ដែលដែលទីមទីអាសនៈពីអង្គការសហជីពជាតិរបស់កម្ពុជាទី1ទី2បើយើងនិយាយអំពីបែបបទនៃការភ្ជួរអាសនៈរបស់អង្គការរបស់កៅអីរបស់ភាគីរដ្ឋណាមួយនៅក្នុងអង្គការសហជីពគឺវិភិតនៅក្នុងគណៈកម្មការពិធីការរបស់អង្គការសហជីពនេះយើងនិយាយអំពីក្របខ័ណ្ឌអង្គការសហជីពគណៈកម្មការពិធីការរបស់អង្គការសហជីពនេះគេអាចនឹងបញ្ឈរអាសនៈរបស់ភាគីរដ្ឋណាមួយបាន វាតลอดតែមានការប្តឹងផ្តល់អំពីមានន័យថារដ្ឋនៃសមាជិកនឹងវាមានរដ្ឋថាភិบาล2ឬ3ប្រទេសបន្ទងគ្នាអញ្ចឹងវាមានការប្តឹងផ្តល់គ្នាគ្រប់សពបែបយ៉ាងហើយវាមានគេហៅថាក្នុងចំណោមប្រទេសជាសមាជិកអង្គការសហជីវជាតិមានប្រទេសណា1 2នឹងគឺរស្ប៉នសឺភាគីម្ខាងទៀតបាទប៉ុន្តែសម្រាប់កម្ពុជាបច្ចុប្បន្នក្នុងឋានៈជាប្រទេសសមាជិករបស់ UN កម្ពុជាបានបំពេញកាតព្វកិច្ចរបស់ខ្លួនដោយបញ្ជូនកងតប របស់កម្ពុជាទៅចូលរួមនៅក្នុងការពារថែរកសន្តិសុខជាមួយនឹងកម្លាំងរបស់ UN មិនតែប៉ុណ្ណោះគឺកម្ពុជាបានខ្លាយទៅជាកកសន្តិភាពមួយខ្លាយទៅជាប្រទេសសន្តិភាពមួយដែលបានផ្ដល់ទីកន្លែងសម្រាប់ឲ្យមេដឹកនាំប្រទេសហាអំណាចមកអង់គ្លេសជជែកគ្នាដើម្បីស្វែងរកដំណោះស្រាយសម្រាប់ការពារសន្តិភាពពិភពលោកដោយជាស ек រេតារីថ្លៃការ របស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនៅក្នុងកិច្ចប្រជុំលើកទី43នេះគឺโลกផ្ដោតខ្លាំងទៅលើគេហៅថាការពទុងប្រទៀងភូមិសាសអំពីប្រទៀងហាអំណាចបាទហើយតម្រូវឲ្យអាស៊ានគឺត្រូវតែរក្សាបាននូវវិជ្ជាភាពអាស៊ាននិងការពៀធម្មនុញ្ញរបស់អាស៊ានមួយវិញទៀតគឺពាក់ព័ន្ធទៅនឹងសន្តិសុខតម្បន់ពិភពលោកឲ្យអំពាវនាវឲ្យប្រទេសទាំងអស់លើពិភពលោករួមគ្នាដើម្បីការពៀសន្តិភាពសន្តរកថាដែលបង្កប់នៅ អតន័យដ៏ជ្រាលជ្រៅប្រហែលចំណុចនេះគឺបញ្ហាអំពីចំហនយោបាយដែលកម្ពុជាតែងតែអនុវត្តនយោបាយការបរទេសរបស់ខ្លួនគឺឯករាជ្យផ្ឯកលើច្បាប់ដោយកម្ពុជាអនុវត្តគោលនយោបាយការបរទេសចម្រោះពัวមិនប្រកាន់ភៀកគីណាទាំងអស់នៅខណៈគឺចង់ឲ្យមានសក្កដិមនីយកម្មសន្តិភាពជាមួយគ្នាអញ្ចឹងយើងសរុបសេចក្តីទៅអង្គការសហជីវជាតិបង្កើតឡើងដើម្បីអីយើងមើលមុននឹងคล้ายទៅជាអង្គការសហជីវជាតិគឺជាអង្គការសង្គមវិជាជីវៈហើយដល់ពេលពីអង្គការសង្គមវិជាជីវៈមកជា អង្គការសហប្រជាជាតិគឺសំដៅថែរក្សាឲ្យពិភពលោកមានសន្តិភាពនិងមានសន្តិភាពអញ្ចឹងប្រទេសដែលមានអាសនៈនៅក្នុងនោះគឺមានភារកិច្ចនិងកាតព្វកិច្ចគោរពតាមមូលនិធិរបស់អង្គការសហប្រជាជាតិហើយកម្ពុជាជានិច្ចជាកាលកន្លងមកយល់គោរពទាំងអស់ហើយអញ្ចឹងវាអត់មានអ្វីតែទៅភ័យបារម្ភថាអាសនៈកម្ពុជាទៅបានគេដកគេបិទអញ្ចឹងបាតកម្មរបស់ពួកគេដែលនឹងធ្វើខ្ញុំនិយាយបានថាវាក្រាន់តែជាបាតកម្មទេសចរមានន័យថា អ្នកនៅអាមេរិកមិនដែលស្គាល់ញូវយ៉កងောက်គ្នាទៅលេងញូវយ៉កទៅព្រេងតាមទៅវាចាយគ្នាញ៉ាំទៅអ្នកនៅអឺរ៉ុបមិនដែលស្គាល់អាមេរិកក៏នាំគ្នាមកលេងអាមេរិកទៅអញ្ចឹងវាដូចតែសពមួយដងដែលពួកគេធ្វើជាងពីព្រោះវាជាខ្ញុំមិនមើងងាយទេលោកតារិតហើយក៏មិនអឺមិននិយាយអ្វីជាធ្ងន់ដែរប៉ុន្តែនិយាយថាប្រជាធិបតេយ្យគឺអំណាចប្រជាបរតជាធំចុះបើកម្ពុជាចេញទៅបោះឆ្នោត8លានអ្នកជាងគមត្រូលរាជរដ្ឋាភិបាល សួរថាកំឡុងបីលានអ្នកប៉ណ្ណាហើយអ្នកទៅបាតកម្មចំនួន20 30អ្នកនោះប៉ណ្ណាអានេះយើងពិចារណាមើលបាទលអាយដមបានរំលឹកនៅថងចំណុចនេះហើយសំខាន់នោះគឺថាការទៀមទីរបស់ពួកគេគឺថាអស់ពីមួយទៅមួយហើយចុងក្រោយគឺការទៀមទីឲ្យដកអសនៈរបស់កម្ពុជាចេញពីអង្គការសហប្រជាជាតិជាដើម ការเตรียมទីក្នុងនយោបាយប្រជាធិបតេយ្យរបស់ពួកគេគ្រប់បែបយ៉ាងធ្វើយវែងម៉េចឲ្យតែឃើញរូបភាពកម្ពុជាអាក្រក់ឲ្យតែបំផ្លាញកម្ពុជាពួកគេមិនញញើតក្នុងការធ្វើទេហើយអៃដាំក៏បានរំលឹកអំពីការតវ៉ាเตรียมទីរបស់ពួកគេដែលត្រៀមធ្វើបាតកម្មដែរអៃដាំក៏បានរំលឹកដែរថាពួកគេប្រកាសជាមិនមានការចូលរួមចរើនទេប៉ុន្តែរូបភាពរបស់ពួកគេក៏លងមកវិភូថាធម្មតាមេដឹកនាំជាចរើនលើពិភពលោកទៅហើយក៏មានអាចមានបាតកម្មប្រឆាំងមេដឹកនាំខ្លះផ្សេងទៀតដែរ ពន្តែរូបភាពកឡោមករបស់ពួកគេដែលធ្វើប៉តិកម្មហើយបើទោះបីជាពេលនេះអត់មានអ្នកគ្រប់តរើប៉ុន្តែពួកគេនៅតែព្យាយាមជොបរូបភាពឯខាងក្រៅជាមួយនឹងបੰដាក្នុងប៉តិកោផ្សេងផ្សេងតែប្រឆាំងមានដំណំផ្សេងផ្សេងរូបភាពរបស់ពួកគេនៅពេលនេះអាយដំគិតថាប្រហែលជាមិនខុសអំពីលើកមុនកឡោមកទេឬក៏យ៉ាងណសម្រាប់ការត្រៀមរបស់ពួកគេនៅពេលខែមတ်នោះបាទវាជាការប៉ ដែលយើងស្ទើរតែអាចដឹងលទ្ធផល100%ទាំងអស់គ្នាហើយបាទថាចំនួនអ្នកដែលចូលរួមនោះគឺថាវាមិនខុសពីលើកមុនទេវាមាននិតិជើងពីលើកមុនបាទបាទហើយទី2សារដែរពួកគេនិយាយឬក៏សេក្រារីថ្លែងការដែរពួកគេនឹងយកមកនិយាយនៅក្នុងពេលធ្វើបាតកម្មហ្នឹងក៏វាមិនខុសគ្នាដែរពីព្រោះក្រុមតែមួយចារិតតែមួយអិរិយាប័តតែមួយទេដែលនឹងចេញមកធ្វើហ្នឹងហើយដើម្បីផលប្រយោជន៍តែមួយនេះគឺការរៃអង្គទេសលុយធ្វើនយោបាយទេសចរអាហ្នឹងនិយាយឲ្យ អោយចាំអត់មាននយោបាយជាតិនិយមអត់មាននយោបាយដើម្បីប្រទេសជាតិទេរ៉ៃលុយពីអ្នកគាំទ្រខ្លួនបាទរ៉ៃលុយពីអ្នកគាំទ្រខ្លួននឹងក្រៅពីលុយកាហ្វេលុយនំប៉័ងលុយជិះឡានបើហើយគឺថារ៉ៃលុយសម្រាប់ឲ្យអ្នកដែលបង្អើលនាំធ្វើបាតកម្មនឹងយកធ្វើទេសចរនយោបាយទៅប៉ណ្ងឯងអញ្ចឹងហើយយើងអាចនិយាយបានទៀតថាក្នុងរូបភាពទាំងអស់នេះវាអត់ឆ្លើយតបឬក៏អត់អាចធ្វើឲ្យសហគមន៍អន្តរជាតិ អឺទទួលយកអ្វីជាដុំកុហុនជាកាយបានហើយប៉ុន្តែជាធម្មតានៅសហរដ្ឋអាមេរិកដោយសារទីនោះគឺជានៅវេសនដ្ឋានអង្ការសហប្រជាជាតិហើយអង្ការសហប្រជាជាតិមានកិច្ចប្រឹងប្រែងពិសេសជាមួយនឹងសហរដ្ឋអាមេរិកគឺថានៅពេលដែលមានជនជាតិណាមួយធ្វើបាតកម្មធ្វើអីចឹងគឺរដ្ឋាភិបាលអាមេរិកត្រូវតែបើកឲ្យការពៀវធ្វើចឹងគេអនុញ្ញាតឲ្យធ្វើមកកន្លែងហ្នឹងនាំគ្នាស្រ័យទៅបន្ទាប់ពីចាប់ហើយគឺចាប់ហើយព្រោះថា នៅក្នុងពេលនេះគេអញ្ជើញប្រមុខរដ្ឋាភិបាលកម្ពុជាទៅថ្លែងការក្នុងឋានៈជាសមាជិករបស់អង្គការសហប្រជាជាតិអញ្ចឹងគឺថាការថ្លែងការនៅចំពោះមុខ General Assembly ឬក៏មហាសន្និបាតពេញអង្គរបស់អង្គការសហប្រជាជាតិនៅពេលនេះគឺសំដែងអំពីមោទនភាពរបស់កម្ពុជាក្នុងឋានៈជាប្រទេសសមាជិកតਾមនឹងលើកយកបញ្ហាអវ័យខ្លះទៅជួយអង្គការសហប្រជាជាតិនិងពិភពលោកដើម្បីរៀបចំឲ្យមានសន្តិភាពនិងកសាងសន្តិភាពពិភពលោកឡើងវិញអញ្ចឹងបាតកម្ម របស់ក្រុមពួកគេដែលនឹងធ្វើហ្នឹងវាគ្រាន់តែជាសម្លេងមួយគ្រាន់តែជាក្រុមមួយដោយខ្ញុំបាននិយាយជាងมันអាចយក20 30អ្នកហ្នឹងយកមកថាជាអ្នកដែលឆ្លងជាតិបានទេអ្នកឆ្លងជាតិនៅក្នុងប្រទេស8លានអ្នកនេះតែគេចង់បានសុខសន្តិភាពស្ថិរភាពការអភិវឌ្ឍជាពិសេសគឺគេកំពុងតែមានមោទនភាពនិងមានមេដឹកនាំថ្មីវ័យក្មេងដែលមានសក្តានុពលដឹកនាំរាជរដ្ឋាភិបាលចេញទៅយ៉ាងស្វាហាប់ ដោយបីការពៀមរតកនយោបាយរបស់សម្ដេចតេជោដោយបីការពៀមុខមាត់របស់កម្ពុជាហើយដូចបីធ្វើឲ្យពិភពលោកស្គាល់ពីកម្ពុជានេះអានេះគឺជារឿងនៅកម្ពុជាកំពុងមានមាតុភិបតេបាទมันត្រឹមតែអ្នកគាំទ្រប្រជាជនរອບលៀនអ្នកដែលតាមរយៈការទៅបោះឆ្នោតដោយតែไอด้อมមកលើកឡើងគឺបីតែអ្នកនៅអាមេរិកផ្ទាល់នោះក៏មានប្រហែលជុំគិតថាมันបន្តជាម្ពន្ធដែរដែលក្រុមនឹងទៅចូលរួមអបអទទួលស្វាគមន៍ដូចជាយើងរំលឹកបានការពៀសម្ដេចតេជោក៏លោកទៅនោះបាទបាទ ហើយជាពិសេសចំណុចហ្នឹងដែរលោកធិរិតបានលើកឡើងហ្នឹងគឺថាខ្ញុំចាំនៅប្រសាស្ដ្ររបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនៅក្នុងពេលដែលលោកជួបជាមួយនឹងគណៈកម្មការករណីលោកបានរំលឹកដែរថាកណបប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលក៏មានអ្នកគាំទ្រនៅក្រៅប្រទេសដែរហើយពេលនេះអាចនិយាយបានថាចរលើសលុបចរលើសលុបជាងពីមុនពីព្រោះអតីតអ្នកដែលគ្រប់ត្រួតពួកប្រឆាំងពីមុនហ្នឹងគឺបានយល់ច្បាស់ស្គាល់ច្បាស់ អំពីទិសដៅនឹងបំណងរបស់គណៈបកប្រជាជនកម្ពុជានឹងរាជរដ្ឋាភិបាលក្នុងការការពារប្រទេសជាតិនិងអភិវឌ្ឍប្រទេសជាតិអញ្ចឹងច្រើនណាស់ទាំងនៅអាមេរិកទាំងនៅបារាំងទាំងនៅកាណាដានៅក្រៅប្រទេសអញ្ចឹងបើសិនជារាជរដ្ឋាភិបាលឬកណៈបកប្រជាជនកម្ពុជាចង់ឲ្យកម្លាំងគ្រប់គ្រងនោះចេញធ្វើបាតកម្មវិញក៏បានដែរបាទប៉ុន្តែបេះដូងជាអ្នកដឹកនាំដែលមានទិភាពគេហៅថាលំហោ តលំទលីដោយមហាសមបត្តិចឹងគឺមានន័យថាបេះដូងឆ្នាក់នឹងនាំໄວក្មែងរបស់យើងលោកបាននិយាយថាបើសិនជាធ្វើអញ្ចឹងទៅវាធ្វើឲ្យជាតិខ្មែរខ្លះគេបាទទៅឆ្លោះគ្នាឆ្លោះគ្នានៅប្រទេសគេហើយយើងនឹងអាចបង្ករឿងរាវអីមួយទៅវាធ្វើឲ្យបាត់បង់កិត្តិយសមុខមាត់របស់កម្ពុជាលោកមិនចង់ឲ្យមានទេហើយលោកធ្វើដំណើរទៅហ្នឹងប្រកាសណាស់លោកនឹងមានការជួបជាមួយនឹងអ្នកគ្រប់គ្រងនឹងជំនឿជាតិខ្មែរនៅទីនោះដោយដែលសម្ដែងទទួលលោកធ្លាប់បានជួបកន្លងមកអញ្ចឹងអញ្ចឹងលោកបានដាក់ ន ne ៅនយ si ោបាយមួយថាមិនចង់ឲ្យខ្មែរឆ្លោះគ្ន oh, no. ានៅល so ើទឹកដីគេទេណាអញ្ចឹងនេះគឺជាគេហៅថាអ្នកដឹកនាំរបស់លោកទរិទ្ធបាទអ្នកដឹកនាំនឹងគឺថាមានអាផ្លូវបេះដូងនឹងគឺថាវាធំតលំតលែងមែនទេគឺដូចជាមហាសមត្ថជាមហាសមត្ថគឺទោះបីជាអ្នកឯងបង្ហូរទឹកលូទឹកស្អុយដាក់កម្រងសាក់សពខ្មោចងាប់ខ្មោចចូលទៅក្នុងមហាសមត្ថគឺសមត្ថនៅតែរក្សាភាពប្រៃរបស់ខ្លួនហើយមិនអាចធ្វើឲ្យទឹកសមត្ថនឹងទៅជាស្អុយ តាមដែលឯងមង្ហោទឹកស្អុយជោលมันអាចឲ្យទឹកសមត់នឹងសាតតាមដែលឯងមង្ហោទឹកសាតជោលឬក៏มันអាចឲ្យទឹកសមត់នឹងគឺថាប្រែធៀតខ្លួនបានដែរអញ្ចឹងភៀបជាអ្នកដឹកនាំវ័យគ្មេរបស់យើងគឺថាលោកគិតគូណាស់អំពីកិត្តិយសមុខមាត់ជាពិសេសគឺថាកម្ពុជាបានមកដល់ថ្ងៃនេះគឺយើងធ្លាប់គេមើលងាយសំបីតែប្រទេសជិតខាងក៏គេមើលងាយពិភពលោកក៏គេមិនសូវទទួលស្គាល់ចុះយើង គេតតូស្គាល់គេឲ្យដំណ ্লাই ប៉ុណ្ណឹងហើយយើងទៅបង្អប់ចិត្តសាស្រ្តយើងប៉ុណ្ណាទៀតចំពោះអ្នកដែលបន្តបង្អប់ចិត្តសាស្រ្តរបស់យើងមានន័យថាអ្នកហ្នឹងមិនមែនខ្មែរទេ bmod នយោដ្ឋាខ្លួនឯងខ្មែរប៉ុន្តែកំពុងតែបង្អប់បុព្វ័តខ្មែរ bmod នយោដ្ឋាឆ្លឡាញ់ប្រជាធិបតេយ្យប៉ុន្តែបំចង់បំផ្លាញការបោះឆ្នោត bmod នយោដ្ឋាគេហៅថាឆ្លឡាញ់ប្រជាជនកម្ពុជាប៉ុន្តែដើអុចអាលឲ្យប្រទេសដទៃបិទទីផ្សារនិងផ្ដាច់ជំនួយពីកម្ពុជា bmod នយោដ្ឋាចង់ឲ្យ ឯប្រទេសខ្លួនឯងគ្រប់ច្បាប់មាននីតិរដ្ឋប៉ុន្តែខ្លួនក្រុមខ្លួនគ្នាខ្លួនដែលរំលោភច្បាប់ធ្វើខុសច្បាប់កំពុងជាប់ទោសនៅទនីពន្តនេគាទៀមទីឲ្យដាស់លែងអ្នកមានលក្ខណ្ឌវាសុទ្ធតែជារឿងពុតក허ទាំងអស់គួយសដាយណាស់លោកស្រីថាដោយសារយើងអស់ពេលនៃការស្តាប់របស់លោកស្តាប់ចម្ពោះការលើកឡើងរបស់លោកដោយជក់ចិត្តនៅថ្ងៃនេះយើងអស់ពេលហើយហើយដំណាយ BTV សូមសុំអរគុណដែលបានចូលរួមនៅថ្ងៃនេះជាថ្មីម្ដងទៀតលោកនាងជាទីមីត្រីគិសន្ធនីជាប្រចាំសប្តាហ៍រៀងខ្ញុំបាទជាមួយនឹង អាយដ ாம் ស៊ុនស្រីរដ្ឋាដែលជារដ្ឋលេខាធិការនៃក្រសួងអភិវឌ្ឍជនបទហើយអាយដ ாம் ក៏ជាប្រធានវិទ្យាសន្តិភាពកម្ពុជាផងដែរនៅពេលនេះកិច្ចសន្ទនារវាងខ្ញុំបាទជាមួយនឹងអាយដ ாம் ស៊ុនស្រីរដ្ឋាដល់ទីបញ្ចប់តែប៉ុនេះខ្ញុំទាំងពីរអ្នកសូមអរគុណសូមជម្រាបលាបាទ